នៅក្នុងសម័យកាលព្រះបាទសូរិយាវរ្ម័នទី1កងទ័ពរបស់ព្រះអង្គបានធ្វើចលនាឡើងតាមដងទន្លេមេគង្គរហូតដល់ទីវាលទំនាបនៃទន្លេអ៊ូនៅក្នុងតំបន់លួងប្រាបងសពថ្ងៃនៅសម័យនោះមានការកសាងប្រាសាទវត្តភូប្រាសាទព្រះវិហារដែលស្ថិតនៅតាមព្រំប្រទល់ខាងមជ្ឈមនៃទឹកដីខ្មែរក៏ប៉ុន្តែមជ្ឈបាយខាងសម្ភារៈសំខាន់បានត្រូវប្រើប្រាស់ដើម្បីពង្រីកសេដ្ឋកិច្ចនៃភូមិភាគកណ្ដាលដែលនៅទីនោះមានរដ្ឋធានីគេបានកសាងល្អាងទឹកបំរុងដ៏ធំមហិមាទី2គឺបារាយខាងលិចប្រព័ន្ធត្រពាំងនិងស្រះសម្រាប់រក្សាទឹកប្រឡាយទឹកនិងព្រៃជីកនានានៅជុំវិញរដ្ឋធានីមែនពិតគឺជាប្រព័ន្ធមហោទឹកដ៏ស្មុគស្មាញបំផុតមួយនៅក្នុងពិភពលោកប្រព័ន្ធមហោទឹកដ៏ធំសម្បើមបែបនេះបានបង្កើតប្រសិទ្ធភាពដ៏ស័ក្តិសិទ្ធិដល់របបកសិកម្មទោះបីកិច្ចការកសាងសំណង់តម្រូវឲ្យមានការប្រើប្រាស់មធ្យោបាយខាងសម្ភារៈយ៉ាងសម្បើមក៏ដោយបញ្ហាទឹកសម្រាប់របបកសិកម្មលើដីស្រែចម្ការបានត្រូវដោះស្រាយសម្រាប់ពេលវេលាដ៏យូរយារហើយរហូតដល់សតវត្សទី17ប្រព័ន្ធមហោទឹកនៅទីក្រុងបានបន្តបំពេញសកម្មភាពរបស់ខ្លួនទំហំនៃស្ថាបត្យកម្មបានបង្ហាញឲ្យឃើញនៅទំហំនៃការចំណាយខាងសម្ភារៈដែលត្រូវបានប្រម៉ែប្រមូលមកពីតំបន់នានានៃចក្រភពការឃោសនាដើម្បីមនោគមនៃពិធីសក្ការៈបូជាក៏ទាមទារឲ្យមានការចំណាយខាងសម្ភារៈយ៉ាងសំខាន់ដែរការចំណាយបានត្រូវបង្កើតដើម្បីសង់រាជដំណាក់នានានិងកសាងស្ថាបត្យកម្មផ្សេងៗមានទីលានធំៗនៅមុខប្រាសាទកំពែងនានាព្រមទាំងមានការកសាងទីក្រុងឡើងវិញនៅក្នុងវិស័យស្ថាបត្យកម្មសម្រាប់ការផ្សាយសាសនាព្រះបាទសូរិយវរ្ម័នទី1បានកម្រិតការកសាងបង្ហាញប្រាសាទផ្សេងៗមានប្រាសាទតាកែវប្រាសាទភិមានអាកាសជាដើមរជ្ជកាលព្រះបាទសូរិយវរ្ម័នទី1គឺជាសម័យកាលនៃដំណើរឈានឡើងទៅកាន់សម័យកាលដ៏រុងរឿងខាងនយោបាយនៅចក្រភពកម្ពុជាទេរជ្ជកាលនៃរាជវង្សានុវង្សដែលបានសោយរាជ្យសម្បត្តិបន្តមកបានប្រព្រឹត្តនៅក្នុងការពង្រឹងនៃសមិទ្ធិជ័យដែលទទួលបានមកពីពេលមុនព្រះរាជបុត្ររបស់ព្រះបាទសូរិយវរ្ម័នទី1ព្រះនាមឧទ័យទិត្យាវរ្ម័នទី2គ្រិស្តសករាជ1050ដល់គ្រិស្តសករាជ1067ខុសពីព្រះវររាជបិតាបានពឹងផ្អែកលើវណ្ណៈអភិជនដែលកាន់សាសនាព្រះឥសូរព្រះអង្គបានប្រើប្រាស់មធ្យោបាយខាងសម្ភារៈសំខាន់ដើម្បីកសាងមហាប្រាសាទមួយឈ្មោះថាប្រាសាទបាពួនដែលជាប្រាសាទដ៏ល្បីល្បាញឆាតឆាយមួយនៅក្នុងស្នាដៃខាងសិល្បៈចម្លាក់រចនាខ្មែរគឺជាប្រាសាទកសាងឡើងដើម្បីឧទ្ទិសដល់សាសនាព្រះឥសូរនយោបាយនេះបានបណ្ដោយឲ្យមានចលនាកុបកម្មដោយអាវុធប្រឆាំងនិងរដ្ឋអំណាចនៃព្រះអង្គនៅភូមិភាគខាងត្បូងនៃប្រទេសកុបកម្មបែបនេះបានកើតមានឡើងក្រោមកិច្ចដឹកនាំរបស់មគ្គុទ្ទេសក៍មួយរូបព្រះនាមអររិន្ទ្រធរដាប្រហែលជាអ្នកកាន់ពុទ្ធសាសនាមួយរូបដ
បន្ទាប់ពីចលនាកុបកម្មបានទទួលបរាជ័យអរិរន្ទ្រធរដៈបានភៀសខ្លួនទៅកាន់ប្រទេសចម្ប៉ាដែលនៅពេលនោះមានទំនាក់ទំនងដ៏តឹងតែងនឹងចក្រភពកម្ពុជាទេនយោបាយក្រៅប្រទេសដឹកនាំដោយព្រះបាទឧទ័យទិត្យាវរ្ម័នទី2ក៏មានសភាពការមិនដូចគ្នានឹងនយោបាយរបស់ព្រះបាទសូរ្យវរ្ម័នទី1ក្នុងរជ្ជកាលព្រះបាទឧទ័យទិត្យាវរ្ម័នទី2ចម្បាំងបានកើតមានឡើងរវាងចក្រភពកម្ពុជាទេនិងរដ្ឋមូននានានៅទិសខាងលិចដូចជារដ្ឋហង្សាវតីនិងរដ្ឋថតនោមហើយភាពទុនខ្សោយបណ្ដាលមកពីចម្បាំងទាំងនេះមិនបានបំរើដល់ផលប្រយោជន៍របស់ព្រះមហារាជខ្មែរទេប៉ុន្តែបែរជាបំរើផលប្រយោជន៍ដល់ព្រះមហារាជប្រទេសភូមាទៅវិញការធ្វើអំណោយដីដល់វណ្ណៈអភិជនប្រកាន់តាមសេវៈនិយមសាសនាព្រះឥសូរដែលបានចាប់ផ្ដើមមានឡើងកាន់តែមានភាពសកម្មការពង្រីកស្ថានភាពរបស់វណ្ណៈនេះក្នុងឋានៈជាមន្ត្រីព្រាហ្មណ៍បុរោហិតនៅព្រះបរមរាជវាំងទាំងអស់នេះប្រហែលជាបានបង្កើតជាមូលហេតុនៃវិបត្តិរវាងមហារាជនិងបណ្ដាមេបញ្ជាការកងទ័ពធំធំដែលបានចូលរួមក្នុងចម្បាំងនានានៅអតីតកាលដឹកនាំដោយព្រះបាទសូរ្យវរ្ម័នទី1នៅភាគកណ្ដាលនៃចក្រភពចលនាកុបកម្មធំមួយបានផ្ទុះឡើងក្រោមកិច្ចដឹកនាំរបស់មេបញ្ជាការកងទ័ពដ៏សំខាន់មួយរូបនាមមេបញ្ជាការកំវ៉ៅគ្រិស្តសករាជ1065បន្ទាប់ពីបានបង្ក្រាបចលនាកុបកម្មនេះចលនាកុបកម្មមួយទៀតបានកើតមានឡើងនៅភូមិភាគខាងកើតក្រោមកិច្ចដឹកនាំរបស់មេបញ្ជាការកងទ័ពដ៏សំខាន់មួយរូបទៀតនាមមេបញ្ជាការស្លូតនៅពេលជាមួយគ្នានោះចលនាកុបកម្មកសិករក៏បានកើតមានឡើងហើយបានបង្កើតឲ្យមានការគំរាមកំហែងដល់ទ្រព្យសម្បត្តិដីធ្លីរបស់ពួកក្ដុំពីរនិងវត្តអារាមទាំងឡាយអគ្គមេបញ្ជាការកងទ័ពព្រះមហារាជនាមសង្គ្រាមកំណត់ខ្មៅបានដើរបង្ក្រាបចលនាកុបកម្មទាំងនេះក៏ប៉ុន្តែសភាពការទាំងអស់នេះមិនមែនជាការចៃដន្យទេដោយហេតុថានៅគ្រិស្តសករាជ1067រដ្ឋអំណាចចក្រភពកម្ពុជាទេត្រូវបានធ្លាក់នៅក្នុងកដាប់ដៃរបស់ព្រះមហារាជមួយរូបទៀតគឺព្រះបាទហស្សវរ្ម័នទី3គ្រិស្តសករាជ1067គ្រិស្តសករាជ1080ប្អូនរបស់ព្រះបាទឧទ័យទិត្យាវរ្ម័នទី2